everyone, this is the OPPO A15. The problem uncomfortable to press the key. ครับผมនេះเป็นมือถือ OPPO A15 มันกดปุ่มยากครับបាទបងប្អូនយើងជួសជុលปุ่មដែលសង្កត់ពិបាកដោយខ្លួនយើងបាទនេះជាទូរស័ព្ទ OPPO A15 ហើយនឹងម៉ាកផ្សេងទៀតក៏យើងជួសជុលដូចគ្នានេះដែរឥឡូវយើងមកមើលការជួសជុលបាទ ប
chăm chăm tê ao tiền chăn pua ma quát cho ngay